្លងទៅជិតនឹងផុតនៅកាមេរ៉ាថ្មីព្រះអាទិត្យទៅហើយប្រជាជនមកក្នុងកម្មវិធីរៀបតៃរបស់យើងក៏ជិតជិតចូលមកដល់ដែរបាទដូច្នោះគឺភាពវិទ្យាវិធីប៉ុនកថានាទីនេះក៏កំពុងតែខ្វះជំនាញជាចូលក្នុងកម្មវិធីប៉ុនកថានាទីរបស់យើងតាមលំដាប់បន្តដែរហើយដូច្នោះហើយគឺថាយើងខ្ញុំសង្ឃឹមញញឹមទុកជាមិនចំពោះគណៈកម្មការអារាមអភិបាលវត្តយើងខ្ញុំសង្ឃឹមញញឹមទុកជាមិនចំពោះអលោកណាមិនបាក់បង់ចောင်းនៅកម្មវិធីនេះឡើយប្រជាមិត្តពុទ្ធបរិស័ទដូចជាមានលោកជីលោកតា
សមាជិកយើងយុវជនយុវតីសមារាសមារៃដែលបានកសាងនៅតាមប្រការដ៏ប្រក្រតីប្រងសុខភាពក្នុងកម្ពុជាឲ្យគណៈកម្មការជាតិការបងកំណត់ឲ្យយកមកជួបសារទៅឲ្យសំរិទ្ធិបាទអ្នកមកវិញហើយសំរិទ្ធិនិយាយឲ្យនឹងសរសើរមកខាងមុខដាក់ទុកបាថាសតិមកខាងក្រោមទីមកហើយនិយាយទៅសរសូនជាមានមានរាជជាស្វាមបានកសាងតាមមកតាមដោយស្រាប់បំរោរឿងទីតាទៀនជាសរក្នុងកម្មវិធីបាមានអត់ដែលបានកសាងនៅបណ្ឌិតខណ្ឌទីនេះបានកសាងនៅតាមកាយកទៅជួយជាកសលក្នុងកម្លាំងកម្មវិធីប៉ុនក៏មានវត្ថុអ្វីដែលស័ក្តិសិទ្ធិដល់ប្រើឡើងចូលព្រមក្នុងគុណបណ្ឌិតប្រះរតនត្រ័យជាមហាគុណដល់ឡើយដែលកើតមានក្នុងកម្មវិធីប៉ុនខណ្ឌទីនតែយើងខ្ញុំបានកសាងនឹងគឺថាសូមប្រពន្ធប្រពន្ធកសលវាស័យទីអត់ប្រមទ្រុងជួយចំពោះដូចវិញ្ញាណខាងរបស់អស់លោកខាងអ្នកដែលបានបែកកាយវិញ្ញាណខាងទៅកាន់ប្រាលោកខាងមកខាងនោះគឺសូមឲ្យគាត់បានទទួលដឹងទទួលលើថាលោកគីលោកតាដែលរស់រៀនមានជីវិតប្រកបដោយអើផលគឺថាបានកសាងនៅកសលវិស័យហើយយ៉ាងទៀតគឺថាលោកគីលោកតាដែលបានកសាងនោះគឺថាយើងខ្ញុំក៏សូមប្រសិទ្ធិពរបងប្អូនប្រជាជនទៅថាលោកគីលោកតាដែលយើងយកទាំងអស់សូមឲ្យបានទូលប្រាក់ទូលប្រកាសតែទឹកដីសុខចម្រើនរំកាលសម្បត្តិទាំងពីរសម្បត្តិលោកសម្បត្តិជាតិសម្បត្តិអន្តរជាតិកម្ពុជាអានៅប្រទេសកម្ពុជាទឹកបានលើកទៅវេលាក៏មានតម្លៃខ្លាំងណាស់ទោះជាផ្លូវដាច់យ៉ាងថ្ងៃយ៉ាងណាក៏ដោយក៏ក្នុងត្រង់ថានេះថាទីក្រុងគឺថាតំណាងឲ្យសាមីកម្មចាក់ដំណៀនសូមស្វាគមន៍យ៉ាងកក់ក្តៅទៅទីអបជាមកពុទ្ធបរិស័ទបាទមានស្វាគមន៍ណាស់ដែរបាទបាទហើយអាយ៉ាងជាចូលយើងអាយ៉ាងជាមកដើម្បីទទួលនៅអំឡើកសោតាមហើយសាធុសាធុទូតលោកីលោកតាសម្ដានលោកយមដែលនៅប្រទេសកម្ពុជាទៅជាផ្លូវតាជាស្ញាយ៉ាងណាក៏ដោយបបានដើម្បីរួមវិធីទៅជាបន្តក្នុងកម្មវិធីបានសក្តានុពលឲ្យសន្តិកម្មចាក់តាមទីសម័យតាប៉ុនគឺថាយើងខ្ញុំសូមស្វាគមន៍យ៉ាងកក់ក្តៅទៅទីប្រភពទៅប្រទេសក្រឡាមកបាត់ទៅបាត់ដែលយើងយកហើយយើងគិតថាយើងមិនទូអរដាក់សក្តិទៅប្រដាប់ឡើយចូលទៅចូលទៅបាត់នៅធម្មជាតិនៃការអំពីធម្មជាតិនេះអានេះទីដែរគឺយើងខ្ញុំទៅបង្ហាញទៅបរិស័យនេះយើងទៅតាមទៅវិញ្ញាណខាងរបស់លោកទីលោកតានៅកម្ពុជានោះសូមឲ្យថាបានទទួលដឹងទទួលដឹងថាលោកទីលោកតាកំពុងមកបំពេញកសលរៀបស្័យជាមួយយើងជននៅវៀតណាមឯណាអាចក្នុងគឺបានទទួលនៅអត្ថប្រញ្ញាផលទីគាត់ចាក់ទៅសពសិទ្ធិពោរបស់ទុក្ខដែលជួបកលដែលយើងយកចំណាប់សម្រាប់បានពុទ្ធប្រាក់ជួបអត្ថតែទឹកដីសពទឹកចម្រើនសម្រាប់យើងប្រកណាស់ប្រកចម្រើនយើងមាននៅត្រីរាជកាយរបស់លោកទីលោកតាឡើយសូមឲ្យបានប្រកបទៅដោយជ្រៃចប់ម្យ៉ាងហើយនឹងបកបោនៃព្រះសម្មាសម្ពុទ្ធគឺអាយុវណ្ណៈសុខៈបលៈព្រមទាំងសម្បត្តិទាំង3សម្បត្តិបលុសសម្បត្តិទេវតាសម្បត្តិអស្ចារ្យគឺប្រាក់នៃទានទាំង3ព្រះទេពឡាយហងព្រមអនុមោទនាហើយសូមអរគុណយាយបាទអបក្លងទៅដល់យាយដែរយាយក៏ចង់មកថែប្រជាមិត្តពុទ្ធបរិស័ទនៅនៅប្រទេសកម្ពុជាអាខ្ញុំបានសបានព្រះបណ្ដាមកតាមដំណាក់បណ្ដាហើយដែរហើយដូចនោះព្រមជ័យជោជីអាជើងជើងខាងណោដើម្បីទទួលនៅភោជនាហារជាមួយនឹងសម័យដំបូងរបស់ឥឡូវចុះតាមមុខដូចជាមានលោកគីលោកតាសម្ដានញាតិញោមនៅ
ប្រទេសកម្ពុជាហើយយើងចូលមកគណៈខាងនេះអាចមកគណៈអាប្រជាមិត្តបរិស័ទដែលនៅប្រទេសកម្ពុជាក៏ដូចជាអប្រជាមិត្តបរិស័ទផងយកមកចូលជាប្រសាលក្នុងកម្មវិធីបន្តកម្មាធិការរបស់យើងតាមលំដាប់បន្តនៅក្នុងឱកាសនេះខែទីក្រុងកំណាងឲ្យសមាជិកវិចារដាក់ចូលសម្ដែងតំណគណៈកម្មការចាត់ការបងនៅចន្លោះជើងវត្តស្នោដែលរបស់យើងតំណងក្តីតាមមានប្រតិកម្មខ្លះបានតរសិនលោកកម្មការសិវត្ថុដូចជាមានស្រែជីវជាដើមយកមកចូលជាប្រសាលក្នុងកម្មវិធីបន្តកម្មាធិការនៅក្នុងឱកាសនេះខែទីក្រុងកំណាងឲ្យគណៈកម្មការចាត់ការបងហើយនឹងសម្ដែងវិចារដាក់ចូលសម្ដែងតំណសូមស្វាគមន៍យ៉ាងកក់ក្តៅជាទីបំផុតហើយសូមលោកជីរតាអាចចូលមកខាងមុខអាចចូលមកខាងមុខទីយេដើម្បីទទួលនៅប្រទេសកម្ពុជាថ្ងៃគឺថាសម្ដេចយាយយួនដែលនៅចំណាក់ជើងវត្តណតាររបស់យើងតំណថ្ងៃដែលមានសភាជាខ្លាប្របានធ្វើដំណើរមកគឺរួមប្រត្រាយនៅក្នុងកម្មវិធីផលកថាធិបានតបស្មាននៅកម្មការថ្ងៃតាជាវល់ថ្ងៃដើម្បីជាជួយបរិការសម្រាប់កថាធិនៅក្នុងកាលនេះតំណាងឲ្យគណៈកម្មការចាត់ការផងទៅជាតំណាងឲ្យសន្តិសុខចាស់ដើមទៀងសម័យតំបន់សូមស្វាគមន៍រួមវិធីទៀងទីកុសលក្នុងកម្មវិធីផលកថាធិនេះហើយដូចក្នុងជាខ្ញុំក៏មានបន្ទុកអ្វីដែលស័ក្តិសិទ្ធិអប្រណិតឡើយសូមគោរពសូមគោរពបញ្ញាប្រសនាសូមអនុមោទនាយ៉ាងកុសលហើយសូមអរគុណលោកលោកតាសម្ដេចញាតិយមជាពិសេសទូថាអរិយចាំឡាឆ្លាតខោចូលទៀតហើយអាយសូមអញ្ជើញចូលអាពុទ្ធណាតាមបន្តបន្តមកអាយអាចូលផងទៅអាយលោកដៃប្រណមឡើងដើម្បីទទួលយកកុសលអាយតាមលោកដាក់ទៅហើយអាយលោកគណៈកម្មការដើម្បីបរិយាកាសប្រកាសមកតាមកម្មការច្រើនណាស់មិនតន់ណាអាយអាចចូលទៅចាប់ទៅអាអាយមកបាយខោចរសិនមកទទួលសាស្ត្រាចារ្យសាធុសាធុគ្រូថាកូនចាំទៅផងដែលមានសភាចរៈខ្លាំងបានកសាងនៅស្លាខំដីឬក៏ទៅវត្ថុដីបានចូលជួយគុកសងក្នុងកម្មវិធីផលកថាធិនៅក្នុងឱកាសនេះគឺថាតំណាងឲ្យសាធារណជនដើមគឺសម័យកាលសូមស្វាគមន៍ចំពោះសភាចរៈខ្លាំងរបស់បងប្អូនសម័យកាលក៏មានវត្ថុអ្វីដែលស័ក្តិសិទ្ធិប្រណិតឡើងគឺថាសូមគោរពទ្រង់គុណបានទីផងមកវត្ថុដីជាជួយទូលទៅដល់ប្រទុំតបនៃព្រះសម្មាសម្ពុទ្ធគឺអញ្ញវណៈសុខៈនិងបលៈព្រមទាំងសម្បត្តិសម្បត្តិតាមមូលដែលបងប្អូនគាត់ចាំផលបងប្រាថ្នានោះសូមឲ្យបានសម្រេចទៅក្នុងប្រាថ្នាសូមអនុមោទនាហើយសូមជួយដំណឹងគឺឲ្យផលជាប់ទៅចិត្តអាចារ្យចាំ